កែវយឺតអវកាសភ្នែកជារបស់ចិនដែលមានឈ្មោះថា Sky Eye ទំនងជាចាប់បានសញ្ញារបស់មនុស្សក្នុងភពកម្មវិធីគ្រប់គ្រងអាជីវកម្មបែប Digital ស្រួលបំផុតដែលអ្នកមិនធ្លាប់មាន Easy Accounting Software PBZ Visor ចិនអះអាងថាខ្លួនប្រហែលជាទទួលបានសារមួយពីអរិយធម៌មនុស្សក្រៅភពតាមរយៈ Telescope ភ្នែកមេឃរបស់ខ្លួនដែលមានតម្លៃ180លានដុល្លារអាមេរិក Telescope ដ៏ធំអស្ចារ្យនេះត្រូវបានដំឡើងនៅក្នុងខេត្តគូចៅហើយយោងតាមសេចក្តីរាយការណ៍Telescope Sky Eye នេះបានចាប់សញ្ញាអេឡិចត្រូម៉ាញេទិកចំណែកមួយចំនួនដែលអ្នកវិទ្យាសាស្ត្រចិនអះអាងថាទំនងជាសញ្ញារបស់ពួកអេលៀនព័ត៌មានដល់គូភាបាលីត្រូវបានចេញផ្សាយដោយកាសែតរដ្ឋរបស់ចិនក្រោមការគ្រប់គ្រងរបស់ក្រសួងវិទ្យាសាស្ត្រនិងបច្ចេកវិទ្យាដែលមានឈ្មោះថា Science and Technology Daily ប៉ុន្តែយោងតាមកាសែត Bloomberg ឯណោះវិញការចេញផ្សាយនេះត្រូវបានលុបចេញពី Science and Technology Daily ក្នុងរយៈពេលខ្លីតែប៉ុណ្ណោះបន្ទាប់ពីផុសមិនបានប៉ុន្មានចំណែកឯមូលហេតុនៃការលុបចេញនេះមិនត្រូវបានគេដឹងនោះឡើយកាសែត Science and Technology បានសរសេរថា Telescope Sky Eye ប្រហែលជាចាប់បានសញ្ញាដែលបញ្ជូនពីជីវិតក្រៅភពភ្លាមៗព័ត៌មាននេះត្រូវបានចែកចាយពាសពេញបណ្ដាញសង្គមនិងបង្កការចាប់អារម្មណ៍យ៉ាងខ្លាំងជាពិសេសនៅលើបណ្ដាញសង្គមរបស់ចិនដែលមានឈ្មោះថា Weibo ក្រុមនៃវិទ្យាសាស្ត្រចិនទទួលបន្ទុកខាងសិក្សាស្រាវជ្រាវពីជីវិតក្រៅភពដឹកនាំដោយលោកចាងថងជាបានឲ្យដឹងថាក្រុមរបស់ពួកគេតាមរយៈ Telescope Sky Eye បានចាប់សញ្ញាគួរឲ្យសង្ស័យចំនួន2សំណុំនៅក្នុងឆ្នាំ2020ខណៈកំពុងប្រមូលទិន្នន័យនៅក្នុងឆ្នាំ2019ហើយបន្តមកទៀតចាប់បានសញ្ញាគួរឲ្យសង្ស័យ1សំណុំនៅក្នុងឆ្នាំ2022ខណៈពួកគេកំពុងសិក្សាភពក្រៅប្រព័ន្ធព្រះអាទិត្យឬដែលគេហៅថា Exoplanets លោកចាងបាននិយាយទៀតថាគេនៅមិនទាន់អាចច្បាស់ 100% ថាសញ្ញាទាំងអស់នោះដែលចាប់បានគឺជាសញ្ញារបស់មនុស្សក្រៅភពទេពលគឺវាកំពុងតែស្ថិតនៅក្នុងការសង្ស័យនិងត្រូវការពេលវេលាដើម្បីសិក្សាស្រាវជ្រាវបន្ថែមទៀតវាក៏អាចជាសញ្ញាជ្រៀតចូលរបស់រលកវជុណាមួយនៅលើផែនដីរបស់យើងនេះក៏អាចថាបានគូបញ្ជាក់ថាយោងតាមអង្គការ NASA របស់អាមេរិកពុំទាន់មានជីវិតក្រៅភពណាមួយត្រូវបានរកឃើញឲ្យច្បាស់ប្រាកដទេមកទល់នឹងពេលនេះប៉ុន្តែនេះមិនមែនបានន័យថាក្នុងចក្រវាលនេះមិនមានពពួកជីវិតក្រៅភពនោះដែរបាននិយាយថានៅក្នុងចក្រវាលដែលមានកាឡាស៊ីរាប់ពាន់រាប់ម៉ឺននេះមានតែភពផែនដីមួយដែលមានជីវិតនោះវាគឺជារឿងមិនអាចទៅរួចនោះទេអង្គការ NASA បានបញ្ជាក់ទៀតថាបច្ចុប្បន្ននេះការសិក្សាស្វែងរកជីវិតក្រៅភពនិងភពដែលមានសក្តានុពលសម្រាប់ជីវិតរស់នៅបានកំពុងត្រូវបានធ្វើឡើងយ៉ាងខ្លាំងក្លាយោងទៅតាមទំហំដ៏ធំដែលមានបរិមាណ500ម៉ែត្រនិងសមត្ថភាពបច្ចេកវិទ្យាមិនធម្មតារបស់វា Telescope Sky Eye ពិតជាមានឱកាសច្រើននៅក្នុងការចាប់បានរលកសញ្ញាមនុស្សក្រៅភពនិងឈានទៅដល់ការរកឃើញវត្តមានរបស់ពួកអេលៀនទៀតផង Telescope នេះត្រូវបានដំណើរកាលពីខែកញ្ញាឆ្នាំ2020នៅក្នុងគោលបំណងសិក្សានិងស្វែងរកអរិយធម៌មនុស្សក្រៅភពនិងសិក្សាពិភពក្រៅប្រព័ន្ធព្រះអាទិត្យមានឈ្មោះការហៅថា FAST វាគឺជា Telescope ចាប់សញ្ញាវិទ្យុធំបំផុតនៅក្នុងពិភពលោកបច្ចុប្បន្នវាមានសមត្ថភាព scan ផ្ទៃមេឃក្នុងទំហំធំជាង2ដងនៃការ scan របស់ Telescope ចាប់សញ្ញាវិទ្យុរបស់សហរដ្ឋអាមេរិកដែលមានឈ្មោះថា Arecibo Observatory ដែលដំឡើងនៅលើទឹកដីកោះ Puerto Rico ដោយសារតែសមត្ថភាពដ៏ខ្លាំងក្លារបស់វាដែលអាចធ្វើការមានប្រសិទ្ធភាពលើពី Arecibo Observatory ដល់ទៅ2ដងអ្នកវិទ្យាសាស្ត្ររំពឹងយ៉ាងខ្ពស់ថាវានឹងអាចរកឃើញវត្តមានមនុស្សក្រៅភពនៅក្នុងពេលឆាប់ៗនេះថាមិនត្រូវវាបានរកឃើញពួកអេលៀនរួចទៅហើយតាមរយៈសញ្ញាដែលបានចាប់ក៏មិនដឹងប៉ុន្តែយ៉ាងណាក៏ដោយគេត្រូវរង់ចាំមើលលទ្ធផលនៃការវិភាគសិក្សាទៅលើសញ្ញាទាំងអស់នោះសិន
គូជំរាបផងដែរថា Sky Eye ត្រូវបានកសាងឡើងក្រោមការកំទេចភូមិមនុស្សចំនួន65ភូមិនិងបំលាស់ទីមនុស្សទៅកាន់ទីកន្លែងផ្សេងចំនួនជាង 9,000 នាក់ដោយទុកចន្លោះចម្ងាយប្រហែលជា3ម៉ាយគ្មានមនុស្សរស់នៅដើម្បីកុំឲ្យសញ្ញាអេឡិចត្រូម៉ាញេទិកណាមួយរបស់មនុស្សចូលមករំខានដំណើរកិច្ចការរបស់ Sky Eye ចំពោះអ្នកត្រូវបំលាស់ទីទាំងអស់នោះទៅកាន់ទីចម្រុកថ្មីត្រូវបានរដ្ឋាភិបាលចិនផ្តល់ប្រាក់សំណងម្នាក់ $1,800 ដុល្លារជាក្បាលនឹង software ដែលគួរសម័យរបស់អ្នកដល់ពេលណាទៀត Easy Accounting Software កម្មវិធីគ្រប់គ្រងអាជីវកម្មតាមប្រព័ន្ធ Digital បែបថ្មីឯកទេសសម្រាប់ហាងលក់រាយគ្រប់ប្រភេទនិងស័ក្តិសមបំផុតសម្រាប់ Depot បោះដុំទំនាក់ទំនងមក Biz Advisor នៅពេលនេះដើម្បីទទួលបានព័ត៌មានលម្អិត